ម្ាក់ខ្លួនរមាក់សោយខំមកមកតើយើងគិតអត់តន់ស្អីផងបើពិសោះទៅចោលទៅខំនឹងហើយដាក់កន្លែងដាំទឹកអញ្ចឹងទៅI'm
ចិននេះI'm going to go to the hospital.
ីគេបានចាប់ថាយកស្អីមកលាបកលាទីសនទីនេះអេសើកលាទៅច្បាស់កលាយើងគាត់ទេកលានេះវាបានគាត់គាត់មានអត់ដូចជាថា
ลิกก็บันลิกเอาเป็นสกิลเลกเกอร์ได้เอาเป็นโซ่สุดอันไทยมวยนี้เย้ๆเพลชั่งมองสมาบัญญายายเฮ้ยมันแน่เจอเลยมันได้มันได้มันวัดต่อยืนบ่อเจ้าบ่อล่างบานซีซี่มันบานเออเลิกเมียบ้านคงทองเชื่อต้องยืนนะคงเราบ้านเราติดนี่เนี่ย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 กูนั่งซีมอยขายซีใส่ให้อุบัติกูลงมือเยอะเลยอุบัติกูเนี่ยเลยเอาซี
ស៊ីមិនបានទេឥឡូវជាគុណថាមានស្មៀតស្រកបាច់ពិសេសហ្នឹងគេថាបានស៊ីណាបានណយវ៉ាវមកហើយមកហើយទៅទីតៃបងហើយនឹងក៏ថាតែថាតែបងឯងខ្ញុំមិនអាចបានដេញកូនមួយយីស៊ីម៉ានស៊ី2ប្រាចាញ់ពីហ្នឹងទៅវិញពេញហើយគ្នាសិនទៅណោឡាឡាលើអាមើលសក់ឡាឡើទៅព្រៃយីស៊ី2ដែរព្រៃ2ច្រើនដែរមិនតែអត់ទៅទូតាំងជើងមុនហើយដេញសេះទៅតាំងជើងមុនដេញតាំងជើងមុនអាសេះណាតាំងដេញបោះណាតែមិនមើលខុសបើមិនចំណាយទេវាអត់កើតពេលនេះគឺពេលយើងដោះណាដោះសដំព្រៃតែលេងតាំងជើងមុនខំដោះសដំខ្លួននេះបានដោះបានទេThank you.
ហ្នឹងមកមានស្អីអីត្រូវទៀតយកដើម្បីយកហួរមួយហ្នឹងអានមួយអានហួរមួយមួយ
បងច្រើនវិញនឹងសូអាប់យើងទៀតហើយហេបាទដាក់ខុសហើយមិនកាត់ខុសពេកមើលបើឡើងអាវ៉ៃលេងបើឡើងលេងទៅវិញបើឡើងដាក់ទូពីលើអាវ៉ៃណាអានប៉ាកុនបាយខាងខាងនេះឡាប់ទូទីអស់ត្រឹមបាទគឺសំអត់ទេវ៉ៃនេះសិនប្រិនគាត់បាយខតអត់ព្រិនស៊ីងគាត់ហ្នឹងអត់ទេបាយវ៉ាក់គ្រប់ទៅគ្រប់ម៉ោងណាចាំទៅគ្រប់ហ្នឹងហើយបាទបាត់បាត់ដូចជាលេខប្រមាណនេះបាត់អូមានបាត់មួយគូខ្ញុំមកខ្ញុំមើលសិនបាត់បាត់មួយគូបាត់លេខបាត់លេខ15 15ក៏មានច្រើនណាតន់ជិះមានបាត់អីបាត់មួយគូនេះអ្នកអាចធ្វើប្លុកមួយអ្ហាខ្វេះវាសិនណាណោះយកវិញទៅវិញបាត់ហើយបាត់ហើយបាត់ក្រុមណាស់នេះបាត់មានបាត់ក្រុមបាត់ណាស់ទៅទៅទៅថាមានមានគូបាត Thank you.
នឹងបិទគ្រូណានេះអាបងលើអាបងលើអត់បានបិទមិនបិទវាដាក់វាដាក់ឲ្យ35លេខឯងបែបងណាសិនទៀមបើមានដឹងវាបិទអាណាមានបិទអាណាមានមានលេខយ៉ាងយកប្រែប្រែទៅបិទលេខ15មួយបាទ5នឹងតែ5 15វាក៏បាត់ដែរ15នឹងគឺវាមកជួវា31 15 15ទេអត់យល់ណាកុំវាហើយ32ចូលមកមិនថាគូវាមក34បាទ35ໂດຍໄຂມັນລະລະອັນນີ້ລວງລະສີອັນ6 37ເດີ້ວ່າ34ແມ່ນຫັ້ນ37ໃຫ້ນັ້ນໂຕໃຫ້ກໍຫົວໄໝໄໝບໍ່ໄໝບໍ່ໄໝຜູ້ອີ່ໝັ່ນຫົວທີ6ທີ1ມາ37ເຈິງສັກເບີ37ເຈິງຫົວຄໍລະ9ເດີ້ນັ້ນໃຫ້ຜູ້ອີ່ຕໍ່ສັກບໍ່ຕ້ອງຫົວພ້ອມຕິດប៉ុននេះចូលផ្លែហើយចូលរកតាមតាមមួយមិនកើតចេះចូលផ្លែតែនឹងចូលនេះចេះនឹងរួយប៉ុណ្ណឹងនេះចេះមិនរួយដល់ចូលហមមានដាស់ដាច់ណាស់នេះ8នេះចូលឲ្យណា38 39នេះចូលឲ្យចេះឲ្យតែផ្លែ9 40 9 40អត់កើតអីចេះ40មកនេះស៊ីនេះមិនកើតស៊ីនេះងាប់សពដល់ដែរនេះខែក្លេ40មានអត់ដល់2កន្លះដែរអូន31អាប់ឡើងស្រីជើងសេះសណាយហើយក្រោយហើយក្រោយរបស់តយមើលហោះមកអាម៉ាជើងហើយតែកាត់ខ្លួននៅកណ្ដាល44
កាតូនលើក្តារទៀតទៀតអានេះមិនជាអត់ទេយើងមិនទៅណាហើយដាក់មកសេះមកងាប់អត់ទេណា45ចិត្តមកដាក់សិនអូដាក់នេះស្មានដើមមុនយើងកាលានោះមុខតែ6ក្បុំស្រែសិនវិញស្រែជើងសិនសុខស្ទួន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 ណោចដាញ់47អេ47 48ស្ទួនស្ទួនស្ទួនណាស់ដាញ់ណាស់រាប់មួយថ្ងៃវិញវត្តណាតែបានសំកាត់ឡាយបើតែបានសំកាត់ឡាយណា49 49តែបានសំកាត់ឡារៀនដាក់លេងហ្គេមមកចង់ចេះមកចង់ចេះវិញទៀតនោះទៀតហើយដល់ដល់ខ្ញុំទៅមកហៅថាទៅចាញ់ទៅដល់មួយ4ខ្ញុំមកជឿហើយបានកាលាវៃអាប៉ាអាសាប់បាទអាមួយសុខសាន្តហើយយកមីហើយនឹងប្តីមានមកគ្នាអត់មកហើយតាមរដាលតោះតែចូលមកវិញបានតែតែមកអត់តាមស្ដាប់ទីជួយតោះកាត់មកបោះទៅបោះទៅប្រាប់ហើយតើយ៉ាត់ហើយណា